សួស្តីអ្នកនរគ្នាថ្ងៃនេះដែរខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀប install web server ដោយប្រើ IIS នៅលើ Windows Server 2016ហើយអ្នកនរគ្នាបើកនៅWindows Server របស់អ្នកគ្នាមកហើយអ្នកគ្នាចូលទៅកាន់ Server Manager បន្ទាប់មកអ្នកគ្នាចូលទៅកាន់ Manage ហើយអ្នកគ្នាคลิกពាក្យថា Add Role តមកអ្នកគ្នាចុច Next អ្នកគ្នាហើយត្រង់នេះដែរអ្នកគ្នាចុច Next ដែរហើយត្រង់ដែរនេះគឺជា domain របស់ name របស់យើងហើយនឹង IP ហើយអ្នកគ្នាចុច Next មកហើយកន្លែងនេះដែរអ្នកគ្នាthích កន្លែង web server នេះweb server IIS នេះអ្នកគ្នាคลิกហើយ add feature វាមកគ្នាចុច next ហើយត្រង់កន្លែងនេះអ្នកគ្នាចុច next ដែរហើយត្រង់ web server role នេះអ្នកគ្នាចុច next ហើយ role នេះយើងមិនចាំបាច់ add អីបន្ថែមទេអ្នកគ្នាចុច next ទៅមកបន្ទាប់មកអ្នកគ្នា installហើយនេះវា install មកហើយអ្នកគ្នាតោះអ្នកគ្នាចុច close មកហើយអ្នកគ្នាចូលទៅកាន់ dashboard នេះហើយអ្នកគ្នាអូមកក្រោមនឹងឃើញពាក្យថា IIS នៅត្រង់នេះគឺយើងបាន install វាចូលហើយបន្ទាប់មកអ្នកគ្នាទៅកាន់ Internet Explorer នេះមកហើយអ្នកគ្នាវាយពាក្យថា local host តមកវានឹងចេញបែបនេះគឺរបស់ Microsoft គេធ្វើឲ្យតមកអ្នកគ្នាវានៅDNS របស់អ្នកគ្នាDNS របស់ខ្ញុំគឺ www.gogo.com អ្នកគ្នាចុច Enter វានឹងចេញមកផ្ទាំងដដែលហើយសាកវាយ gogo.com នេះក៏ផ្ទាំងវាចេញមកដដែលដែរអញ្ចឹងដូច្នេះហើយអ្នកគ្នាដើម្បីចូលទៅកែserver នេះយើងចូលទៅកាន់ tool ហើយចូលទៅកាន់ internet information service នេះមកតោះមកអ្នកគ្នាចូលទៅកាន់នេះមកអ្នកគ្នា select លើ DC របស់អ្នកគ្នាមកតបមកអ្នកគ្នាចុចទៅលើ site តបមកចុចលើ default website នេះតមកអ្នកគ្នាចុច default document នេះคลิกវាមកអ្នកគ្នាបន្ទាប់មកវានឹងចេញមកបែបនេះហើយនៅត្រង់នេះដែរគឺអ្នកគ្នាមើលឈ្មោះនៅ HTML file របស់ web របស់យើងហើយនេះគឺជាឈ្មោះ web របស់ Microsoft គេបង្កើតឲ្យអ្នកគ្នាចុចលើវាមកអ្នកគ្នាមកអ្នកគ្នាចុចremove វាមកដើម្បីយើងដាក់ web server របស់យើងវិញបដូរដាក់របស់យើងវិញហើយនេះក៏អញ្ចឹងដែរអ្នកគ្នាទុកតែ index បានហើយតទៅពីអ្នកគ្នាបន្ទាប់ពីបានហើយអ្នកគ្នាចូលទៅកាន់
desktop មកអ្នកគ្នាបើក PC ហើយអ្នកគ្នាចូលទៅកាន់ drive C ហើយអ្នកគ្នាចូលទៅកាន់ IIS pub នេះហើយចូលទៅកាន់ www root នេះហើយនេះគឺជា file ដែល web ដែលបង្កើតដោយ web HTML នេះគឺវាបង្កើតដោយ Microsoft ដែលយើងធ្វើការ install ប៉ុន្តែយើងអត់ចង់បាន web បែបនេះទេយើងចង់បាន web របស់យើងធ្វើការលុបវាហើយកន្លែងនេះក៏អញ្ចឹងដែរអ្នកនាងលុបនេះគឺជារូបភាពយើងលុបពីណាមកយើងចូលមើលហើយយើងនៅសល់ឈ្មោះថា index.tm អញ្ចឹងអ្នកនាងទៅរកfile HTML web របស់អ្នកនាងមកហើយខ្ញុំនេះជា HTML របស់ខ្ញុំមកអ្នកនាង save វាចូលទៅកាន់ drive C មកអ្នកនាងចូលទៅកាន់ IIS pub www root នេះគ្នាថាយឲ្យដូចនៅក្នុងInternet Information Service នេះដោយ default document វាយកឈ្មោះថា index អ្នកគ្នាដាក់ index មកគ្នាវាកន្ទុយថា HTML ហើយយក UTF 8នេះហើយអ្នកគ្នា save ចូល INET វាអត់ឲ្យ save ចូលក្នុង www root តោះមកអ្នកគ្នាអូស file នេះចូលទៅកាន់ folder www root នេះមកហើយ continue វាហើយវានឹង load ចូលហើយគ្នាបិទវាមកហើយអ្នកគ្នាវាយពាក្យdomain របស់អ្នកគ្នាមក DNS www.go.com វានឹងចេញមកបែបនេះដោយសារអីគឺដោយសារវា default របស់វាអត់ស្គាល់គឺ configure វាអញ្ចឹងអ្នកគ្នាចូលទៅកាន់កន្លែងនេះមក sorry អ្នកគ្នាចូលទៅកាន់drive C ចូល INET pub ហើយអ្នកគ្នាចូល w root នេះហើយលុប web config នេះតបមកអ្នកគ្នា refresh វាមកវានឹងចេញមក web របស់អ្នកគ្នាមកហើយនេះគឺ web server ដែលយើងធ្វើការ install ដោយ IIS អ្នកគ្នាអាចវាយ www ក៏បានឬក៏មិនចាំបាច់វាយ www ក៏បានដែរអ្នកគ្នាវាយ IP ក៏បានដែរអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹង